ឈ្នះ1លានឥឡូវហ្នឹងឈ្នះទៀតថែមបាន1លានទៀតបាទកុំភ្លេចបាទកុំភ្លេចនឹងបាទអបអរថាទោ ងើបឈរអធិប្បាយហ្មងគូផ្សេងបាទសំលេងហូរក្រក្រដល់គ្នាមួយមកបាទឥឡូវនេះទាជាមួយសៀសែនជ័យបាទជាមួយនឹងស្រីសគ្រាន់តែដូរខ្សែទឹកគ្នាទេ បាទទូកងវែងដូចគ្នាចំណោះដូចគ្នាឯកស្ថានដូចគ្នាលបឿនមិនដូចគ្នាទេសៀសែនជ័យបារមីដែលជះខ្សែទឹកខាងក្នុងជើងទី1ទទួលបានជ័យជំនះអាចំណែកឯស្រីសនោះក៏ដូរទឹកខ្សែទឹកខាងក្រៅឥឡូវយ៉ាមើលលបឿនយ៉ាងម៉េចបាទអូហូយកលែងខ្លួនល្អណាស់ណាបាទសៀសែនជ័យបារមីដែលជះកំពុងតែចាក់កលែងខ្លួន ចំណែកឯស្រីសបាទស្ងប់ស្ងាត់មួយមួយញាប់អឥឡូវយ៉ាងម៉េចដែរលោកគ្រូជួយគ្នាណាខាងណាខាងណីបាទ នៅខាងលើនៅខាងលើជួយគ្នា បាទយ៉ាងម៉េចអើយ ស្រីសលោកស្រីយ៉ាងម៉េចអើយ អូយបាទរៀងឆ្ងាយដែរហ្នឹងណាស្រីស បាទ បាទយ៉ាងម៉េចហើយបាទអូហូ ខាងក្រៅអើយស្រីសខ្ញុំប្រាប់ថាឲ្យថែមក្រែមម្សៅឥឡូវថែមទៅលឿន បាទអូយអត់ដាច់មកសកត់ជាប់បាទតោងជាប់ចុងក្រោយបាទសំខាន់ផុតបាទមិនឲ្យដាច់បាទឥឡូវយើងតិចតិចទេមើលភាពរូបភាពយឺតៗ